ុកភាសាសម្បូរខេត្តកំពង់បាត់ពិសារនៅលើសំវិនរត់ប្រពួន30ដង20ឆ្នាំ9ចាំ1ឆ្នាំប្លុកធ្នូនេះប្រពួនឲ្យសម្បត10ឆ្នាំដងលើសំវិនប្រពួនចុះក្រោយជួបកណ្ដាលកថៃដែលមានឈ្មោះថាប្រវត្តិអេឆ្នាំបើប្រពួនបាយប្រពួនគ្រូរៀបរៀងរំលឹកគុណគ្រូពីគុកសារ៉ាស្វាយសុខងមិនលុបបាត់អមកំពុងតែបកការកំពិតមានរឿងចាក់ទៅមុខនៃក្រសួងណាទេអរលោកស្រីអេញ៉ាសឹងសំលេស្វាគមន៍លោកទៀងដៃជួយកីឡាករព្រះរាជាណាចក្រកម្ពុជាដែលមកពីខេត្តកំពង់ធំជឿល្វីកីឡាករបងទុលឃឿនវ័យ32ឆ្នាំកំពូល1ម៉ែត្រ77ចំនួន70គីឡូក្រាមដូចគ្នាសម្បការស្រាប់មើលខែសុកគ្រូបបសារសុកលើសំរៀង96លើ78ឆ្នាំ20ចាញ់1ស្មើនិងលោកគ្រូគូប្រកួតឲ្យសម្លាប់22ដងនៅលើសំរៀងប្រកួតចក្រោជួបកីឡាករថៃនិងគ្នាឈ្នះដោយគូវាយគំទូមានព្រះលក្ខណ៍ពតសីមាពីកុនសាបោសំគៀតលៀនបាសិតមកពីក្រឹមវៀតចាំឆៃអរលោកស្រីអ្នកកញ្ញាសុំសុំលេងស្វាគមន៍ពំដែងរបស់ស្គាល់អ្នកបកាលមកពីខេត្តសុកគ្រូជាកីឡាករព្រះរាជាណាចក្រថៃបងទុលគៀវបានទេគិតចាលូថៃពីប្រព្រឹត្តប្រគួតគូអន្តរជាតិទី2ត្រូវជាគូទី4តាមរៀងរវាងកម្ពុជាជាមួយថៃទឹកទី1រងមកyou
រកស្រីThank you.
ទឹកតែត្រាត់ Final round